សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅលោកខេមរៈស្រីមុនលោកព្រាវស្វាត់និងលោកអុកញ៉ាលេងនវត្រាកំពុងធ្វើរឿងមួយរួមគ្នាចាតើពួកគាត់ទាំង3នាក់បានធ្វើអ្វីរួមគ្នាយើងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នានាពេលបច្ចុប្បន្ននេះលោកអុកញ៉ាលេងនវត្រាកំពុងតែល្បីល្បាញខ្លាំងដោយលោកគឺជាអុកញ៉ាដែលមានទឹកចិត្តសប្បុរសធម៌តែងតែជួយដល់សង្គមជាច្រើនសប្តាហ៍នេះផងដែរលោកអុកញ៉ាក៏កំពុងតែទទួលបានភាពជោគជ័យយ៉ាងខ្លាំងនៅក្នុងវិស័យអចលនទ្រព្យមិនថាតែការពុះដីឡូឬការលក់ផ្ទះល្វែងនោះទេគឺមានការគាំទ្រយ៉ាងខ្លាំងពីសំណាក់ប្រជាពលរដ្ឋកម្ពុជាគួររំលឹកផងដែរថាកាលពីពេលថ្មីៗកន្លងទៅលោកអុកញ៉ាក៏បាននឹងកំពុងសហការជាមួយនឹងកំពូលតារាចម្រៀងដ៏ល្បីឈ្មោះទាំងពីររូបគឺលោកខេមរៈស្រីមុននិងលោកព្រាបស្វាត់ក្នុងវិស័យអចលនទ្រព្យនេះផងដែរហើយអ្វីដែលកាន់តែធ្វើឲ្យយើងទាំងអស់គ្នាមានការចាប់អារម្មណ៍យ៉ាងខ្លាំងគឺបុគ្គលល្បីៗទាំង3រូបនេះពួកគាត់កំពុងតែនឹងចាប់ដៃគ្នាក្នុងគម្រោងថ្មីមួយទៀតគឺគម្រោងដីឡូនិងវិឡាតឿនេះបើយោងតាមគណនី Facebook ផ្ទាល់របស់លោកខេមរៈស្រីមុនដែលបានបង្ហោះរូបភាពប៉ុន្មានសន្លឹងដែលមានរូបលោកលោកព្រាបស្វាត់និងលោកអុកញ៉ាលេងនវត្រាពួតដៃគ្នាជាមួយនឹងពាក្យពេចន៍យ៉ាងដូចនេះថាសហការរីករាយជាមួយគម្រោងថ្មីដីឡូនិងវិឡាតឿដ៏មានសក្តានុពលចាម្ដងនេះគឺបុគ្គលបីបីទាំង3រូបគាត់បានរួមដៃគ្នាដើម្បីធ្វើជាការពុះដីឡូក្នុងគម្រោងថ្មីក៏ដូចជាវិឡាតឿផងដែរដែលកាលពីមុនមកលោកអុកញ៉ាលេងនវត្រាជាមួយនឹងលោកព្រាបស្វាត់ធ្វើការពុះដីឡូនៅដីមួយកន្លែងហើយលោកខេមរៈស្រីមុនជាមួយនឹងលោកអុកញ៉ាលេងនវត្រាគឺក្នុងដីមួយផ្សេងទៀតតែនៅពេលនេះកំពូលបុគ្គលដែលល្បីល្បីនៅកម្ពុជារបស់យើងគឺនឹងពួតដៃគ្នាដើម្បីធ្វើការសហការរួមគ្នាលើការពុះដីឡូនិងធ្វើសំណង់ផ្ទះវិឡាតឿម្ដងនេះពួកគាត់ទាំង3នាក់រួមដៃគ្នាហើយគឺពិតជាមិនធម្មតានោះទេបងប្អូនចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា